ណាបូជាគ្រឿងសក្ការៈចំពោះព្រះរតនត្រ័យបើមានគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតែជារតនៈគួរដល់ការគោរពបូជាតែយ៉ាងក្រៃលែងអញ្ចឹងគឺសូមញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ព្រោះជ្រះថ្លាត្រេកអរអនុមោទនានៅមហាកុសលតែកើតឡើងអំពីការបូជាចំពោះគុណនៃព្រះរតនត្រ័យទាំងអស់គ្នាព្រោះសូមអនុមោទនាថ្ងៃជាវត្ថុដែលគួរដល់ការគោរពអនុមោទនបូជាណាញាតិញោមគឺព្រះសម្មាសម្ពុទ្ធព្រះធម៌និងព្រះអរិយសង្ឃដែលជារតនៈដ៏ប្រសើរគង់ពស់នោះឯងព្រោះសូមអនុមោទនាមើលកម្មវិធីឧទ្ទិសចំពោះគុណនៃព្រះសម្មាសម្ពុទ្ធហ្នឹងព្រះក្លារីករាយលោកណាអាយេអូបាក់មកខាងអូតម្រងជួរតម្រងជួរអានោះបែរជើងតម្រងជួរពស់ព្រះអង្គThank you.
កំដងអនុភាពបញ្ញាលៀនជាប្រធានតាមបញ្ញរសៃមានសម្បត្តិគុំមានមួដាយគុំនមសកាគុំអានិសងលោកដាដថាអាពេលហមព្រះពុទ្ធជាទីពឹងជាបំដៅសំសានតាព្រះអង្គកថាថ្នាពុទ្ធិនគូបានប្រែជាសព្វញ្ញោតែជាគ្រូលោកផងតាមព្រះកម្មជាកំរសក៏ព្រះពុទ្ធបានតោកយ៉ាងដល់សំសានខ្ញុំសោកមិនបានតែយើងកលាភៀនផងអាត្មាជាបញ្ញាខែតាចុងប្រកាជាកោចោខ្ញុំសូមក៏ប្រារ័យយ៉ាងបងគួរជា